នៅថ្ងៃនេះគឺជាថ្ងៃទី16ខែកុម្ភៈឆ្នាំ2026ខណៈដែលប្រជាជនកម្ពុជារបស់យើងដែលជាប់ខ្សែចិននឹងកំពុងតែសប្បាយរីករាយនិងអបអរជួបជុំក្រុមគ្រួសារសប្បាយរីករាយនឹងការសានចិននេះប្រទេសថៃឯនោះវិញកំពុងតែជួបគ្រោះរំជួយដីបាទអ្វីត្បិតតែវាមិនខ្លាំងមែនក៏ប៉ុន្តែវាអាចបង្កការភ័យខ្លាចដល់ប្រជាជនយ៉ាងច្រើនស្ថិតនៅក្នុងតំបន់នោះប្រទេសថៃបានជួបគ្រោះរំជួយដី 3.3 រិចទ័រឯណោះហើយព្រឹត្តិការណ៍នេះគឺបានកើតឡើងស្ថិតនៅឯភូមិបានដៃស្រុកមេសោតខេត្តជាងរៃរបស់ប្រទេសថៃហើយការរំជួយដីនេះគឺបានកើតឡើងនៅវេលាព្រឹកម៉ោង9ថ្ងៃទី16ខែកុម្ភៈឆ្នាំ2026គឺនៅថ្ងៃនេះតែម្ដងនៅវេលាពេលព្រឹកព្រលឹមហ្នឹងក៏ទទួលស្វាគមន៍នៅគ្រោះរំជួយដីបដ ாய் បាទនេះបើយោងតាមការចោទផ្សាយរបស់នាយកដ្ឋានសង្កេតការរំជួយដីនិងនាយកដ្ឋានអតុនិយមរបស់ប្រទេសថៃនឹងបានរាយការណ៍បើយោងទៅតាមទីភ្នាក់ងារសារព័ត៌មាន Nation របស់ប្រទេសថៃនឹងបានឲ្យដឹងថានៅថ្ងៃច័ន្ទនេះគឺមានហេតុការណ៍គ្រោះរំជួយដីបានកើតឡើងស្ថិតនៅជម្រៅប្រមាណ3គីឡូម៉ែត្រឯណោះរបាយការណ៍ដំបូងនឹងបានបង្ហាញថាប្រជាជនស្ថិតនៅក្នុងស្រុកជាច្រើននៅក្នុងខេត្តជាងរៃនឹងគឺមានអារម្មណ៍ថារង្គើផែនដីនៅក្នុងតំបន់ដែលពួកគេកំពុងតែរស់នៅចំណែកឯនាយកដ្ឋានសង្កេតការរំជួយដីនឹងបាននិយាយថាការរំជួយដីនេះគឺស្ថិតនៅក្នុងខេត្តជាងរៃគឺបណ្ដាលមកពីចលនាតាមបណ្ដោយខ្សែប្រេះដែលមានឈ្មោះថា Machine Fallជាការកត់សម្គាល់ប្រទេសថៃឥឡូវនេះគឺតែងតែរងនៅការរំជួយដីនឹងឯងជាញឹកញាប់ខុសពីធម្មតានៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះហើយការរំជួយដីនេះគឺបានបង្ហាញថាខ្សែប្រេះដែលស្ថិតនៅក្រោមសម្បកនៃផែនដីនេះគឺនៅតែសកម្មដដែលជាទូទៅស្នាមប្រេះជាច្រើនស្ថិតនៅក្នុងប្រទេសថៃទើបបានបង្កឲ្យមានការរំជួយដីកម្រិតស្រាលទៅមធ្យមបែបនេះឯងយ៉ាងម៉េចមិញបើទោះបីជាកម្រិតនៃការរំជួយនេះគឺស្រាលមិនខ្លាំងដូចជាប្រទេសស្ថិតនៅក្នុងតំបន់ខ្សែក្រវ៉ាត់ភ្នំភ្លើង Ring of Fire ដូចជាប្រទេសជប៉ុនឥណ្ឌូនេស៊ីក៏ប៉ុន្តែជាញឹកញាប់ព្រឹត្តិការណ៍ទាំងនោះគឺជាការព្រមានសម្រាប់ការប្រុងប្រយ័ត្ននិងការត្រៀមខ្លួនទុកជាមុនបាទអានឹងវារំជួយតិចៗតែអ្នកទាំងអស់គ្នាប៉ុន្តែយូរទៅវាអាចនឹងរំជួយខ្លាំងទៅបាទបើសិនមិនប្រទេសថៃជួបរំជួយដីដូចនៅជប៉ុននិងឥណ្ឌូនេស៊ីអីអ្នកទាំងអស់គ្នាអត់ទេបាទខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាប្រកាសជាអរហើយបាទពីព្រោះប្រទេសនឹងជាប្រទេសចោលជារឿយៗប្រទេសនេះឯងតែនឹងបង្កការឈឺចាប់និងរំលោភឈ្លានពានមកលើដែនដីកម្ពុជារបស់យើងនឹងជាហូរជាហែមក